ទស្សនីយមិត្តអ្នកទាំងអស់គ្នាយើងជួបគ្នាជាបន្តនៅក្នុង YouTube Channel បរៀនភាសាចិនរបស់យើងដែលមានឈ្មោះថាហេងច័ន្ទវាសនាសម្រាប់មេរៀននៅថ្ងៃនេះគឺយើងមករៀនអំពីមេរៀននៅក្នុងសៀវភៅថ្មីដែលសៀវភៅថ្មីនោះគឺមានចំណងជើងថា Han Yu San Bai Ju អូខេអញ្ចឹងនៅក្នុងមេរៀននេះគឺយើងនឹងមករៀនអំពីមេរៀនមួយចំនួនដែលចែកចេញជាទី1 Clear ទី2ពាក្យហើយទី3រួមមានទាំងសន្ទនាផងដែរអញ្ចឹងយើងមកមើលវេទិកាចំណងជើងមេរៀនទាំងអស់គ្នាតែសៀវភៅនេះត្រូវបានបកប្រែក៏ដូចជាសរសេរឡើងជាភាសាចិនហើយនឹងបកប្រែជាភាសាអង់គ្លេសផងដែរឃើញយើងមើលវេទិការបស់វាសៀវភៅនេះគឺមានសរុបទាំងអស់30មេរៀនហើយមេរៀនទី1គឺយើងរៀនអំពីការសួរសុខទុក្ខហើយភាសាចិនគឺយើងនិយាយថាអ៊ុនហុកមេរៀនទី2គឺអ៊ុនស៊ីងមីងគឺនិយាយអំពីការសួរឈ្មោះហើយនឹងតកោហើយមេរៀនទី3គឺនិយាយអំពីការជជែកគ្នាអំពីភាសាមេរៀនទី4គឺការជជែកគ្នាអំពីគ្រួសារអូខេរហូតមកដល់មេរៀនទី30ពីព្រោះសៀវភៅនេះសរុបទាំងអស់គឺមាន30មេរៀនអូខេមេរៀនទី30នោះគឺយើងនិយាយអំពីជីឆាងសុងសិងអូខេបានន័យថាការជួបដំណើរគ្នាទៅអាកាសយានដ្ឋានអូខេអញ្ចឹងកុំឲ្យខាតទៅយូរយើងចូលមកមើលមេរៀនទី1របស់យើងតែម្ដងបាទហើយនេះគឺជាចំណងជើងនៃមេរៀនរបស់យើងដែលត្រូវបានសម្រួលជាភាសាអង់គ្លេសអូខេអញ្ចឹងមេរៀនទី1របស់យើងនោះគឺយើងមករៀនអំពីការសួរសុខទុក្ខអូខេទីអ៊ីខើអ៊ុនហូបការសួរសុខទុក្ខជាភាសាអង់គ្លេសគឺយើងអានថា greeting អូខេជួយជឺជួយជឺបានន័យថា sentence អូខេអញ្ចឹងមុននឹងចូលរៀនដល់ជួយជឺគឺយើងមករៀនអំពីពាក្យនៅក្នុងមេរៀនទី1របស់យើងសិនអូខេការពីដំបូងមិនមែនគឺខ្ញុំបានប្រាប់អ្នកនរអគ្នាថានៅក្នុងមេរៀននេះគឺវាមាន3ផ្នែកធំធំយ៉ាងតិចគឺទី1គឺមានពាក្យហើយទី2គឺមាន clear ទី3គឺសន្ទនាហើយនឹងមានលំហាត់មួយចំនួនផងដែរតម្លៃនៅក្នុងមេរៀនវីដេអូនេះគឺខ្ញុំមិនបរៀនជាលំហាត់ទេដើម្បីកុំឲ្យខាតទេដល់មកអ្នកនរអគ្នាអាចដោនឡូតសៀវភៅនេះហើយអ្នកដែលចង់បាននឹងគឺអាចឆាត inbox មកក្នុង page មកបាទឬក៏ comment ក្រោមវីដេអូហ្នឹងទៅគឺខ្ញុំនឹងតាក់ទងហើយផ្ដល់ជូនដល់អាកត់ឡាយនៅតាមក្រោយណាអញ្ចឹងយើងអាចយកទៅធ្វើលំហាត់ខ្លួនឯងទៅអូខេនេះគឺសន្ទនារបស់យើងហើយសន្ទនាមាន2ផ្នែកអូខេខ្លះមាន2ផ្នែកខ្លះមាន1ផ្នែកអញ្ចឹងទៅណាអេនៅខាងក្រោយមេរៀននេះគឺល្អល្អសម្រាប់អ្នកចង់ស្វែងសិក្សាគឺអាចរៀនបានណាអូខេតោះឥឡូវយើងមកមើលពាក្យទាំងអស់គ្នានៅក្នុងមេរៀនទី1របស់យើងតែម្ដងអូខេទី1គឺសឹងឈើអូខេសឹងឈើបានន័យថាពាក្យថ្មីឬក៏វាក្យសព្ទពាក្យពាក្យមួយចំនួនដែលមាននៅក្នុងមេរៀនទី1របស់យើងអូខេពាក្យទី1គឺយើងអានថានីហៅនីហៅអូខេនីហៅបានន័យថាសួស្តីឬក៏ជម្រាបសួរអាភាសាអង់គ្លេសអ្នកនាងអាចមើលបានណាទី2យើងអានថាចិនមើយ៉ាងអូខេចិនមើយ៉ាងចិនមើយ៉ាងគឺយើងបកប្រែថាតើយ៉ាងម៉េចហើយឬក៏តើយ៉ាងម៉េចដែរអូខេពាក្យនៅក្នុងវងអក្សរនេះគឺយើងអានថាតៃមកពពាក្យថាតៃឈឺមានន័យថាសព្វនាមអូខេជាពាក្យដែលជំនួសឲ្យនាមเนาะអូខេហើយទី3នេះគឺយើងអានថាអាអាអូខេអាគឺសំឡេងទី5ដែលពាក្យនៅខាងវងអក្សរនេះគឺយើងអានថាជូអូខេមកពាក្យថាជូឈឺគឺជាពាក្យជំនួយអូខេអញ្ចឹងនៅខាងក្រោយគឺបកប្រែជាភាសាអង់គ្លេសដើម្បីប្រយោជន៍ទាំងអស់គ្នាដែរអញ្ចឹងអង្គនេះអាចមើលជាភាសាអង់គ្លេសបានណាអូខេខ្ញុំបកប្រែតាមមកជាភាសាខ្មែរតើអង្គនេះអាចផ្ទៀងផ្ទាត់ជាភាសាអង់គ្លេសបើសិនមកយើងបកកាយអង់គ្លេសណាអូខេហើយពាក្យនៅក្នុងវងអក្សរនេះគឺខ្ញុំមិនសូម repeat ជាបន្តទេស
ូមអានតែភាសាចិនហើយបកប្រែជាភាសាខ្មែរយកតែម្ដងទី4យើងអានថានីអូខេនីនីគឺមានន័យថាអ្នកអូខេសិនធីសិនធីអូខេសិនធីគឺបានន័យថារាងកាយឬក៏ពេលខ្លះមានន័យថាសុខភាពហោហើយហោហោបានន័យថាល្អអូខេម៉ាម៉ាអូខេម៉ាមានន័យថាទេឬក៏ឬទេគឺជាពាក្យសម្រាប់បង្កើតឃ្លាសំនួរឬក៏ជាពាក្យសំនួរក៏បានដែរអូខេពាក្យទី8គឺយើងអានថាហិនហិនអូខេហិនគឺមានន័យថាខ្លាំងណាស់ឬក៏ណាស់ទី9យើងអានថានីណាអេនីណានីណាអូខេនីណាគឺមានន័យថាចុះអ្នកវិញអូខេជាពាក្យសំនួរសម្រាប់សួរត្រឡប់នៅពេលដែរសំនួរខាងដើមឬក៏សំនួរទី1ត្រូវបានសួរចប់ហើយយើងដែលជាអ្នកត្រូវបានគេសួរយើងសួរត្រឡប់ទៅកាន់ដៃគូសន្ទនារបស់យើងវិញអូខេពាក្យទី10យើងអានថាអ៊ូអ៊ូអូខេអ៊ូមានន័យថាខ្ញុំ yeah yeah ហេ yeah មានន័យថាកចុចចុចចុចផងដែរឬក៏កផងដែរនៅរវាងចន្លោះកហើយនឹងផងដែរគឺយើងអាចដាក់នៅកន្សោមកិរិយាមួយចំនួនផងដែរណាហេម៉ាងម៉ាងហេម៉ាងគឺមានន័យថាអរវល់ឬក៏មមាញឹកក៏បានដែរហេពូហេពូពាក្យនេះគឺមានសំដីអានពីរបស់គ្នាវាអាស្រ័យទៅលើពាក្យនៅខាងមុខរបស់វាអូខេយើងអានពូដោយសារថាពាក្យនៅខាងមុខរបស់វាគឺសំដីទី1ទី2ឬក៏ទី3អូខេអញ្ចឹងយើងត្រូវអានពូហើយពាក្យនៅខាងមុខវាគឺជាសំឡេងទី4វិញអក្សរនេះគឺត្រូវបានបដូរសំឡេងទៅជាទី2វិញអូខេឧទាហរណ៍ដូចជាពូស៊ឺអូខេពូស៊ឺយើងអាចអានពូស៊ឺបានទេណាអូខេអញ្ចឹងពាក្យពូឬក៏ពាក្យពូនេះគឺជាពាក្យបដិសេធដែលយើងបកប្រែថាមិនឬក៏អត់អូខេពាក្យទី14យើងអានថាសៀសៀអូខេសៀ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 គឺមានន័យថាអរគុណពាក្យទី15គឺយើងអានថាចៃជៀនអូខេចៃជៀនចៃជៀនគឺមានន័យថាជម្រាបលាឬក៏លាសិនហើយនីននីននិនគឺខ្ញុំបកប្រែថាអ្នកអូខេប្រើសំដៅទៅលើដៃគូសន្ទនារបស់យើងដែលមានវ័យចំណាស់ជាយើងមកសំដៅអំពីការគួរសមពាក្យទី17គឺយើងអាចថានីមិននីមិននីមិនអូខេនីមិនគឺមានន័យថាអ្នកទាំងអស់គ្នាឬក៏អ្នករាល់គ្នាលោកស្រីលោកស្រីលោកស្រីគឺមានន័យថាគ្រូបង្រៀនថងស្វាមិន同学们同学们គឺមានន័យថាសិស្សរួមថ្នាក់ឬក៏មិត្តរួមថ្នាក់ថាថាអូខេថាគឺយើងបកប្រែថាគាត់គឺជាប្រធានបុរសទី3ឯកវចនៈភេទប្រុសអូខេថាមិនថាមិនថាមិនគឺយើងបកប្រែថាពួកគេអូខេគឺជាប្រធានបុរសទី3ពហុវចនៈវិញអូខេនៅក្នុងហ្នឹងអាចមានតុកមានស្រីអញ្ចឹងទៅណាហ្នឹងហើយអូខេអញ្ចឹងនេះគឺជាពាក្យមួយចំនួនដែលមាននៅក្នុងមេរៀនទី1របស់យើងហើយនៅវីដេអូបន្ទាប់គឺយើងនឹងមករៀនអំពី clear នៅក្នុងមេរៀនទី1របស់យើងទាំងអស់គ្នាណាអញ្ចឹងអរគុណតាអ្នកទាំងអស់គ្នាយើងជួបគ្នាជាបន្តនៅក្នុងវីដេអូក្រោយត្រង់វគ្គរៀន clear ហើយបន្ទាប់មកគឺយើងនឹងរៀនសន្ទនា Bye bye